អឺលោកអូនវាសុទ្ធតែគុណនៅពេលដែលយើងនិយាយដល់ចំណុចនេះយើងក៏នឹកឃើញថានៅពេលដែលបុគ្គលរូបនេះបង្កើតព្រឹត្តិការណ៍អីមួយតែងតែតែរៃអង្គេះលុយហើយនៅពេលដែលស្ងាត់ស្ងាត់អញ្ចឹងបង្កើតព្រឹត្តិការណ៍អ្វីមួយប្រកាសថាខ្លួនឯងនឹងធ្វើអីមួយហើយទៅរៃអង្គេះលុយរៃអង្គេះលុយបានហើយគឺស្ងាត់ឈឹងតែម្ដងអញ្ចឹងតើសកម្មភាពទាំងអស់នេះបង្ហាញថាគាត់ធ្វើសកម្មភាពដើម្បីតែបានលុយយកមកចិញ្ចឹមខ្លួនគាត់ផ្ទាល់ខ្លួនឯងឬមួយក៏យ៉ាងណាដែរចាអាហ្នឹងគឺជាការពិតហើយព្រោះដើររៃលុយមកអត់បង្ហាញពីលទ្ធផលជូនដល់ម្ចាស់លុយគឺដើម្បីតែកាពះក្រុមគ្រួសារគាត់ហ្នឹងឯងបាទអញ្ចឹងមានន័យថាគាត់បង្កើតគណៈបកនយោបាយនេះដើម្បីប្រកបអាជីវកម្មមិនមែនដើម្បីធ្វើនយោបាយដើម្បីជាតិទេបាទមុខជំនួយនយោបាយមុខជំនួយនយោបាយមុខជំនួយនយោបាយហើយមិនគិតពីផលប្រយោជន៍ជាតិទៀតឬយ៉ាងណាចាបើគាត់ជាខ្មែរគាត់ត្រូវគិតពីផលប្រយោជន៍ជាតិតែបើគាត់មិនមែនជាខ្មែរដូចខ្ញុំនិយាយពីខាងដើមគាត់អត់បានគិតផលប្រយោជន៍ជាតិទេគឺគាត់ខំប្រឹងបំផ្លាញជាតិបាទនឹងហើយដែលបង្ហាញឲ្យឃើញថាគាត់មិនមែនជាអ្នកនយោបាយស្នេហាជាតិជាតិនិយមអីនោះទេគឺជាអ្នកដែលកំពុងតែបំរើឲ្យបរទេសឲ្យមកបំផ្លាញជាតិរបស់ខ្លួនបាទអញ្ចឹងបងប្អូនតាមដានសង្កេតមើលទៅថាតើទង្វើរបស់តនដិតសំរងស៊ីបច្ចុប្បន្ននេះគឺមិនមែនជាជនជាតិខ្មែរទេគឺបំរើឲ្យនយោបាយបរទេសទាំងអស់បាទចា